បុរាណគាត់បាននិយាយថាកំភ្លើងនឹងដូចជាខ្មោចចូលទៅកាន់នៅក្នុងកំភ្លើងអញ្ចឹងមនុស្សដែលធ្លាប់តែស្លូតមនុស្សដែលធ្លាប់តែមិនក្រអឺតក្រទមប៉ុន្តែនៅពេលដែលកាន់កំភ្លើងហ្នឹងកំភ្លើងហ្នឹងវាហាក់បីដូចជាបង្កើននៅថាមពលធ្វើឲ្យមនុស្សចេះកោងកាចក្រអឺតក្រទមចង់រករឿងគេដោយសារតែមានកំភ្លើងហ្នឹងមានអាវុធនៅក្នុងដៃ អញ្ចឹងសម្រាប់មនុស្សដែលអត់ចេះទប់អារម្មណ៍ខ្លួនឯងមនុស្សដែលឆាប់ឆេវឆាវហើយអត់ចេះទប់អារម្មណ៍ខ្លួនឯងអត់ឆាប់ថាអត់ចេះគ្រប់គ្រងខ្លួនឯងបានវាច្បាស់ណាស់វាច្បាស់ជាប្រព្រឹត្តនៅអំពើឃាតកម្មឬក៏សម្លាប់អ្នកដទៃដោយសារតែភាពឆេវឆាវដែលមិនចេះអត់ធ្មត់ក្នុងខ្លួនឯងជាស្ដែងនៅយើង បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ខានជួបខ្ញុំមួយរយៈធំក្នុងថ្ងៃនេះខ្ញុំចូលមកនិយាយពាក្យពន់ជាមួយនឹងព្រឹត្តិការណ៍ដែលកំពុងតែកក្រើកតែម្ដងណាបងប្អូនពាក្យពន់ជាមួយនឹងរឿងពុកញ៉ាម្នាក់ណាបងប្អូនបាទដែលគាត់ហៅថាមនុស្សអត់ចេះទប់កំហឹងហើយទៅប្រព្រឹត្តនៅបទល្មើស ថាបាត់នៅមើលឃាតកម្មដោយបានសម្លាប់គូស្នេហ៍ដែលជាគូដណ្ដឹងពីរនាក់រហូតដល់ទទួលនៅមរណភាពត្រង់ចំណុចនេះខ្ញុំគ្រាន់តែចែករំលែកបងប្អូនបន្តិចពាក់ព័ន្ធជាមួយទីមួយពាក់ព័ន្ធជាមួយនឹងកំភ្លើងណាបងប្អូនកំភ្លើងនៅក្នុងបុរាណគាត់បាននិយាយថា កំភ្លើងនឹងដូចជាខ្មោចចូលទៅកាន់នៅក្នុងកំភ្លើងអញ្ចឹងមនុស្សដែលធ្លាប់តែស្លូតមនុស្សដែលធ្លាប់តែមិនក្រអឺតក្រទមប៉ុន្តែនៅពេលដែលកាន់កំភ្លើងហ្នឹងកំភ្លើងហ្នឹងវាហាក់បីដូចជាបង្កើននៅថាមពលធ្វើឲ្យមនុស្សចេះកោងកាចក្រអឺតក្រទមចង់រករឿងគេដោយសារតែមានកំភ្លើងហ្នឹងមានអាវុធនៅក្នុងដៃអញ្ចឹងសម្រាប់មនុស្សដែលអត់ចេះទប់អារម្មណ៍ខ្លួនឯង មនុស្សដែលឆាប់ឆេវឆាវហើយអត់ចេះទប់អារម្មណ៍ខ្លួនឯងអត់ឆាប់ថាអត់ចេះគ្រប់គ្រងខ្លួនឯងបានវាច្បាស់ណាស់វាច្បាស់ជាប្រព្រឹត្តនៅអំពើឃាតកម្មឬក៏សម្លាប់អ្នកដទៃដោយសារតែភាពឆេវឆាវដែលមិនចេះអត់ធ្មត់ក្នុងខ្លួនឯងជាស្ដែងនៅយើងឃើញហើយដោយរឿងអុកញ៉ាម្នាក់ដែលបាញ់សម្លាប់នៅគូដណ្ដឹង ដែលគ្នាពងសឡាញ់គ្នាហើយជិតចូលរោងការនៅខែ10នេះអញ្ចឹងបងប្អូនឃើញសកម្មភាពទាំងអស់ហ្នឹងយើងឃើញថាភាពដែលមិនចេះអត់ធ្មត់ឬក៏ភាពឆេវឆាវហើយមកកាន់កំភ្លើងនេះវាគ្រោះថ្នាក់សម្រាប់មនុស្សរស់នៅជុំវិញណាបងប្អូនបងប្អូនក៏ដូចគ្នាដែរបើសិនជាឆេវឆាវហើយមិនចេះទប់កំហឹងឬក៏ បានណាបាត់ណីហ្នឹងបើសិនជាបងប្អូនកាន់កំភ្លើងវាងាររងឥទ្ធិពលក្នុងការបង្កហេតុឬបង្កបញ្ហាទៅកាន់អ្នកដទៃណាម្យ៉ាងទៀតខ្ញុំឃើញបងប្អូនជាច្រើនគាត់បានសេរទាំងខ្ញុំក៏ដូចគ្នាដែរខ្ញុំឃើញខ្ញុំស្លុតចិត្តមែនតើសម្រាប់គូស្នេហ៍ភរិយាដែលទើបនឹងចិត្តនឹងចូលរោងការនៅក្នុងខែ10នេះគឺ ឃើញខាងស្រីនឹងតរងក្របជំនួសខាងប្រុសខាងប្រុសនឹងត្រូវបានជន់បង្កនឹងបាញ់ដួលទៅនៅក្នុងដួលហើយណាខាងស្រីដោយសារតែក្តីអាណិតក្តីស្រឡាញ់តរងក្របជំនួសប្តីជំនួសគូដណ្ដឹងរបស់ខ្លួនឯងក៏ត្រូវបរោះនឹងបាញ់បន្តបន្តមកទៀតធ្វើឲ្យបាត់បង់ជីវិតទាំងពីរដូចជាលលកញីឈ្មោលឃើញចំណុចនេះគឺថាគួរឲ្យស្លុតចិត្ត ហើយយ៉ាងទៀតគឺគួរឲ្យស្ញើចសើរសម្រាប់ទឹកចិត្តស្នេហាដ៏ពិតប្រាកដរបស់បងប្អូនទាំងពីរដែលគាត់មានសន្តានចិត្តពិតជាស្រឡាញ់គ្នាដោយស្មោះស្ម័គ្រពិតជាស្រឡាញ់គ្នាដោយពិតប្រាកដអញ្ចឹងបានថាស្នេហាពិតនៅក្នុងលោកនេះវាច្បាស់ជាមានអ្នកខ្ញុំនិយាយគ្រាន់តែរំលឹកហើយក្នុងធម៌ពុទ្ធក៏បង្រៀនដែរបងប្អូនណាក្នុងធម៌ពុទ្ធបង្រៀនអំពី ហេតុដែលនាំឲ្យបានគ្នាជាប្តីជាប្រពន្ធគ្រប់ជាតិនេះគឺដោយសារតែអាថាការបរិច្ចាគ
ស្មើគ្នាបរិច្ចាក់និងបរិច្ចាក់ទាំងកម្លាំងកាយទាំងកម្លាំងចិត្តរួមរស់រួមសុខជាមួយគ្នាមានអធិស្ស្រ័យល្អជាមួយគ្នាគឺថាសម្មេចាគៈមានបញ្ញាមានកម្រិតនៃការយល់ដឹងក្រមសីលធម៌ជាមួយគ្នានឹងស្មើគ្នាគឺអាចជាចំណែកនៃការបានគ្នាគ្រប់គ្រប់ជាតិហើយជូនពរឲ្យ ប្អូនទាំងពីរថ្វាយបត្តិចិត្តនេះមិនទាន់បានរៀបអភិពាហ៍ជាមួយគ្នាដែលគម្រោងរៀបអភិពាហ៍គឺនឹងប្រព្រឹត្តទៅនៅខែ10នឹងក៏ប៉ុន្មានប៉ុន្តែប្អូនទាំងពីរបានលាចាកលោកនេះហើយសង្ឃឹមថាប្អូនដួងវិញ្ញាណក្ខន្ធរបស់ប្អូនបានទៅរៀបអភិពាហ៍ក្នុងឋានបរមសុខប៉ុន្តែអ្វីដែលបន្សល់នៅស្នាមសោកសៅនោះគឺអកញ្ញាទី1គេឈ្មោះកិត្តិយសដ៏ ល្បីល្បាញនៅក្នុងសង្គមហើយយើងធ្លាប់ឃើញពលមានកន្លងមកដែលថាគាត់ធ្លាប់បានជួយអ្នកក្រីក្រសត្វទុរគត បញ្ចុះតម្លៃការជួលការស្នាក់អាស្រ័យនៅហើយត្រូវបាត់បង់កិត្តិយសគេឈ្មោះឯខ្លួនឯងនឹងអាចនឹងជាប់គុកមួយជីវិតពីព្រោះបើយើងក៏លេខទៅមើលក្នុងមេត្រា 200 ណាបងប្អូនមេត្រា200នៃក្រមប្រមត្តនោះគឺចែកអំពីគោលការណ៍នៃការថាបទឃាតកម្មគិតទុកជាមុនណាបងប្អូនមូលហេតុនេះបានខ្ញុំលើកថាវាអាចចាត់ទុកនៅក្នុងបទឃាតកម្មគិតទុកជាមុនដោយសារតែទីមួយយើងអាចវិភាគទៅលើអង្គហេតុថាមុននឹងកើតហេតុក្នុងពេលហ្នឹងគឺរយៈពេល 2 ទៅ 3 ថ្ងៃមុនតាមរយៈសម្ដីរបស់សាក់សីដែលបានដឹងឮរឿងហ្នឹងណាថា មានការឆ្លោះប្រកែកមិនជាឆ្លោះគឺថាប្រកែកប្រើពាក្យសម្ដីធំដាក់គ្នាជាមួយនឹងអ្នកជិតខាងហើយក៏ឈានទៅដល់ស្រីកំណាន់របស់អុកញ៉ាហ្នឹងឯងទៅញុះញង់ទៅឲ្យអុកញ៉ាហ្នឹងឯងមកហៅថាបង្កបញ្ហាមករករឿងអ្នកដែលនៅក្នុងផ្ទះហ្នឹងអញ្ចឹងវាមានន័យថាយ៉ាងម៉េចមានន័យថា ដំបងដៃគឺរឿងហ្នឹងគឺថាផ្ដើមចេញពីស្រីស្នេហ៍គូកំណាន់ដែលមានការប៉ះទង្គិចពាក្យសម្ដីគ្នានៅក្នុងស្នូលហាលខោអាវក្នុងផ្ទះហ្នឹងហើយក៏ខាងស្រីហ្នឹងរីកាទៅខាងអុកញ៉ាហ្នឹងធ្វើឲ្យអុកញ៉ាហ្នឹងពុះកញ្ជ្រោលទប់អារម្មណ៍មកជាប់មករករឿងថែមទៀតរហូតដល់ប្រើកំភ្លើងបាញ់សម្លាប់ទៅគូដណ្ដឹងទាំងពីរនេះវិញយើងក៏លេខទៅមើលមេត្រា 200 នៃក្រមព្រំទ័នគឺតកតងជាមួយនឹងបទឃាតកម្មគិតទុកជាមុន បទកិច្ចកម្មគិតទុកជាមុននោះគឺជាបទល្មើសមួយដែលត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារអស់មួយជីវិតអំពើឃាតកម្មគិតទុកជាមុននោះគឺមានន័យថាជាសកម្មភាពដែលគិតទុកជាមុនឬក៏ដោយការពូនស្ទាក់ការគិតទុកជាមុនគឺគម្រោងដែលកើតមុនអំពើដែលបៀតបៀនមានន័យថាបើយើងគិតមើលគឺថារយៈពេល 2 ទៅ 3 ថ្ងៃមុនគឺថាពួកគាត់នឹងឯងមានគម្រោងមួយមាន កម្រិតមួយហៅថាបង្កបញ្ហារួចរាល់ទៅហើយហើយក៏ឈានទៅដល់ការមកដល់ថ្ងៃកើតហេតុហ្នឹងគឺគាត់មកបង្កបញ្ហាមួយតង់ថែមទៀតដើម្បីបានជាលេសមួយសម្រាប់ការបាញ់បាជីវិតផ្ដាច់ជីវិតរបស់អ្នកតីបងប្អូនណានៅក្នុងផលដែលជាបាបកម្មនៅពេលបច្ចុប្បន្នយើងឃើញថាឧបគាត់ត្រូវទទួលរងនៅទោសដាក់ពន្ធនាគារអស់មួយជីវិត នឹងនិយាយពីទោសនៅពេលបច្ចុប្បន្នចំណែកទី2គឺថាបើនិយាយទៅរឿងបរលោកការលាចាកពីភពផែនដីនេះទៅទៅបដិសន្ធិនៅក្នុងបរលោកនោះគឺថាគាត់នឹងប្រឈមមុខជាមួយនឹងកិច្ចមិនផុតពីនរកប្រែតពីពូភ្លើងកំហឹងតោសៈណាកំភ្លើងកំហឹងនោះវាជាបច្ច័យវាជាហេតុមួយបណ្ដាលឲ្យបុគ្គលនោះធ្លាក់ទៅនៅក្នុងនរក ដោយសារតែភ្លើងគំនុំដោយសារតែភ្លើងតោសៈនៅពេលបច្ចុប្បន្នហ្នឹងយ៉ាងតោសៈហ្នឹងបំផ្លិចបំផ្លាញជីវិតរបស់មនុស្សបំផ្លិចបំផ្លាញដុតបំផ្លាញខ្លួនឯងហើយបំផ្លិចបំផ្លាញនៅផលប្រយោជន៍របស់អ្នកតែរហូតដល់គេបាត់បង់ជីវិតវាជារឿងសោកសង្រេងមែនតើឥឡូវយើងនិយាយទៅតាមផ្លូវកម្មហើយចំពោះស្រីគូកំណាន់ណាបងប្អូនស្រីគូកំណាន់ហ្នឹងគឺថាបើយើងវិភាគទៅតាមច្បាប់ណាបងប្អូន វិភាគទៅតាមច្បាប់ហ្នឹងពាក់ព័ន្ធជាមួយនឹងមេត្រាដែលចែងអំពីហៅថាអ្នកផ្ដើមគំនិតឬក៏អ្នកសមគំនិតណាបងប្អូនបាទ
អ្នកសំគំនិតឬក៏អ្នកផ្ដើមគំនិតនេះនៅក្នុងភាសាច្បាប់គឺជាបុគ្គលដែលញុះញង់គេបុគ្គលដែលញុះញង់គេឲ្យប្រព្រឹត្តនៅអំពើសម្លាប់ឬក៏បាញ់ប្រហារហ្នឹងស្រីគូកំណាន់ហ្នឹងបើប្អាយទៅតាមគោលការណ៍នៃច្បាប់គឺគេអាចចោទពីបទមនុស្សឃាតដោយចេតនាហើយគាត់ជាអ្នកផ្ដើមគំនិតឲ្យប្រព្រឹត្តនៅបទអំពើហ្នឹងដោយសារគាត់ញុះញង់ពញ្ញោះឲ្យដៃគូជីវិតរបស់គាត់នឹងឯងអុកញ៉ានទៅប្រព្រឹត្តនៅបទឃាតកម្មនឹងគឺប្រព្រឹត្តនៅអំពើដែលពាក់ព័ន្ធជាមួយនឹងទោសទណ្ឌដាក់ពន្ធនាគារហើយមានទោសដូចជាមួយនឹងអុកញ៉ានឹងចឹងណាចឹងក្នុងឃ្លីបនោះមានប្រមាណប៉ុណ្ណឹងខ្ញុំចូលរួមប្រមាណប៉ុណ្ណឹងពាក់ព័ន្ធជាមួយនឹងអំពើឃាតកម្មដែលកើតឡើងដោយអុកញ៉ាហើយក៏ជាឃ្លីបមួយស្នើសុំឬក៏សំណូមពរទៅកាន់បងប្អូនដែលអត់តែមាននៅកំភ្លើងឬក៏ជាអ្នកធំសុំមេត្តាប្រើប្រាស់ដោយការទទួលខុសត្រូវហើយកុំឆេវឆាវហើយជាពិសេសអត់អោនមានរឿងអីតិចតួចយើងចេះអត់អោនជាស្រ័យឲ្យគ្នាទៅបានសុខទាំងអស់គ្នាតែកាលណាយើងមានរឿងអីតិចតួចហើយយើងយកកំហឹងមកដាក់មុខហើយចង់ឈ្នះចង់ចាញ់វាច្បាស់ណាស់ជាបង្កទៅជាបញ្ហាឲ្យភាគីណាមួយរងទុក្ខដោយសារតែកំហឹងដោយសារតែការមិនចេះគ្រប់គ្រងនៅអារម្មណ៍ខ្លួនឯងបាទអញ្ចឹងក្នុងឃ្លីបនេះមានប្រមាណប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលាបាទ